ឬក៏លុយគឺជាផ្លែផ្កាអាចចំណែកអ្នកគឺជារឹសប្រសិនបើអ្នកឃើញថាជីវិតរបស់យើងខ្វះខាតលុយមានលុយច្រើនឬមានលុយតិចសូមអ្នកទៅមើលឬពុំរូយើងគឺជាចំណែកលទ្ធផលរបស់យើងគឺជាចំណែកនៃសកម្មភាពរបស់យើងអញ្ចឹងមានន័យថាលុយគឺជាលទ្ធផលអាចចំណែកខ្លួនយើងគឺជាដើមហេតុប្រសិនបើអ្នកមើលឃើញខ្លួនឯងមានការខ្វះខាតលុយមានការមិនតន់ក្រន់លុយសូមពិចារណាទៅលើខ្លួនយើងព្រោះយើងគឺជាលទ្ធផលនៃការបង្កើតលុយទាំងអស់នេះប្រសិ
ឬទម្លាប់នៃការចាយលុយខ្ជាខ្ជាយទម្លាប់នៃការធ្វើសកម្មភាពអត់បានការទម្លាប់នៃការជួបជុំមួយដែលមិនបានផលប្រយោជន៍អីមកដល់ខ្លួនឬក៏ទម្លាប់នៃការជួបជុំមួយដែលធ្វើឲ្យខ្លួនបាត់បង់ផលប្រយោជន៍ឬបាត់បង់ឱកាសក្នុងការធ្វើសកម្មភាពផ្សេងផ្សេងធ្វើការផ្លាស់ប្ដូរទម្លាប់នោះបាទទម្លាប់ខ្ជិលច្អូសទម្លាប់ល្អូលទាំច្រើននេះជាទម្លាប់មួយពីព្រោះវាជាទម្លាប់នេះហើយដែលជាបង្កើតនូវលទ្ធផលអញ្ចឹងបើសិនបើយើងធ្វើចង់ធ្វើការផ្លាស់ប្ដូរជីវិតរបស់យើងសូមធ្វើការផ្លាស់ប្ដូរទម្លាប់មួយដើម្បីធ្វើការផ្លាស់ប្ដូរប្រចាំថ្ងៃជានិច្ចបើបងប្អូនអាចធ្វើការផ្លាស់ប្ដូរទម្លាប់បានខ្ញុំជឿថាលទ្ធផលរបស់យើងនឹងធ្វើការផ្លាស់ប្ដូរបានចំណុចទី2គឺយើងត្រៀមខ្លួនការឆ្លងកាត់ការលំបាកពីព្រោះបើសិនបើយើងនៅក្នុង comfort zone ក្នុងភាពស្មមធ្វើតែរឿងដដែលដដែលអត់ហ៊ានឆ្លងកាត់ការលំបាកលទ្ធផលរបស់យើងអត់ផ្លាស់ប្ដូរដែរនោះជាច្រើនចង់ធ្វើការផ្លាស់ប្ដូរលទ្ធផលប៉ុន្តែអត់ហ៊ានផ្លាស់ប្ដូរសកម្មភាពអត់ហ៊ានធ្វើរឿងដែលខ្លួនចូលចិត្តធ្វើរឿងដដែលដដែលហើយចង់បានលទ្ធផលថ្មីបើសិនបើយើងចង់ធ្វើការផ្លាស់ប្ដូរខ្លួនយើងផ្លាស់ប្ដូរលទ្ធផលយើងគឺយើងត្រូវតែត្រៀមខ្លួនដើម្បីឆ្លងកាត់រឿងលំបាកត្រៀមខ្លួនដើម្បីធ្វើរឿងរ៉ាវដែលលំបាកលំបាកត្រៀមខ្លួនដើម្បីឆ្លងកាត់រឿងដល់អស្ចារ្យពីព្រោះលទ្ធផលដល់អស្ចារ្យគឺកើតឡើងពីសកម្មភាពដល់អស្ចារ្យដូចគ្នាមានន័យថាដល់ពេលដែលយើងឆ្លងកាត់រឿងលំបាកបានកាន់តែខ្លាំងរឿងអស្ចារ្យនឹងកើតឡើងមកបើសិនបើយើងខ្លាចការលំបាកយើងខ្លាចយើងបារម្ភយើងធ្វើតែក្នុងវត្តជូនធ្វើតែរឿងដដែលៗធ្វើសកម្មភាពដដែលៗច្បាស់ណាស់លទ្ធផលរបស់ជាតិដដែលៗអញ្ចឹងដើម្បីភាពជោគជ័យនោះគឺយើងត្រៀមខ្លួននឹងការឆ្លងកាត់នៅរឿងថ្មីត្រៀមខ្លួននឹងការឆ្លងកាត់នៅរឿងលំបាកលំបាកត្រៀមខ្លួនពីព្រោះជោគជ័យស្មើនឹងបញ្ហាដែលបានឆ្លងផុតប្រសិនបើយើងចង់បានជោគជ័យកាន់តែធំត្រៀមខ្លួនឆ្លងបញ្ហាកាន់តែធំបាទចំណុចទី3គឺដោតទៅលើការដោះស្រាយបញ្ហាមនុស្សជាច្រើនគឺបដោតដូចគ្នាប៉ុន្តែអ្នកខ្លះក៏បដោតលើបញ្ហាក៏ឃើញបញ្ហាម្ដងក៏បដោតលើបញ្ហាបដោតលើការដោះស្រាយបញ្ហាបដោតលើការដោះស្រាយចំនួនគឺជាការដោះស្រាយបញ្ហាប្រសិនបើយើងអាចដោះស្រាយបញ្ហាមនុស្សបានកាន់តែច្រើនលទ្ធផលយើងកាន់តែល្អប្រសើរពីព្រោះមនុស្សទាំងអស់គ្នាគឺមានបញ្ហាប្រសិនយើងអាចដោះស្រាយបញ្ហាការលក់គឺជាការដោះស្រាយបញ្ហាការធ្វើអាជីវកម្មគឺជាការដោះស្រាយបញ្ហាអញ្ចឹងបងប្អូនមើលបដោតទៅលើបញ្ហាដែលគេកំពុងតែមានហើយបដោតទៅលើការដោះស្រាយបញ្ហាតើយើងអាចដោះស្រាយបញ្ហារបស់បានរបៀបណាតើយើងអាចជួយបានរបៀបណាតើខ្ញុំអាចដោះស្រាយបញ្ហាដែលកំពុងតែកើតឡើងនេះមានវិធីសាស្ត្រឲ្យអាចដោះស្រាយបញ្ហាឧទាហរណ៍ថាយើងមានបញ្ហាគេមានបញ្ហាកើតឡើងមួយមកឧទាហរណ៍ថាបញ្ហាតាក់ទងនឹងរបៀបនៃការរស់នៅការគេងអត់លក់អញ្ចឹងយើងអាចដោះស្រាយបញ្ហាការគេងលក់នេះចំនួនរយនឹងកើតឡើងមកយើងទទួលបានការទុកចិត្តអញ្ចឹងបដោតទៅលើការដោះស្រាយបញ្ហាអ្នកមានបដោតទៅលើឱកាសបដោតលើការដោះស្រាយបញ្ហាអ្នកក្របដោតលើបញ្ហាបដោតទៅលើបញ្ហាបដោតទៅលើមិនបានបដោតលើដំណោះស្រាយអញ្ចឹងបើសិនមិនអ្នកចង់មានផ្លោកកំណត់ដែលជោគជ័យគឺបដោតទៅលើការដំណោះស្រាយបញ្ហារៀននឹងការគ្រប់គ្រងអ្វីដែលខ្លួនមានប្រសិនបើអ្នកមិនអាចគ្រប់គ្រងលុយ1ដុល្លារបានអ្នកក៏មិនអាចគ្រប់គ្រងលុយ1លានដុល្លារបានដែរដើម្បីគ្រប់គ្រងលុយ1លានដុល្លារបានយើងត្រូវគ្រប់គ្រងលុយ1ដុល្លារឲ្យបានមានសន្តិភាពរៀនគ្រប់គ្រងរៀនសុបាយចិត្តអ្វីដែលយើងមានច្បាប់នៃចក្រវាលនឹងផ្ដល់ឲ្យយើងវិញនូវអ្វីដែលយើងអាចគ្រប់គ្រងបាននៅពេលដែលយើងគ្រប់គ្រងបានគឺមិនអាចផ្ដល់យើងបានទេមានន័យថាម៉េចមានន័យថាប្រសិនបើយើងអាចគ្រប់គ្រងលុយ1ដុល្លារបានយើងក៏អាចគ្រប់គ្រងលុយ10ដុល្លារលុយ100ដុល្លារលុយ1លានដុល្លារបានដែរប៉ុន្តែប្រសិនបើយើងអត់មានសមត្ថភាពក្នុងការគ្រប់គ្រងលុយ1ដុល្លារលុយ1ដុល្លារចូលក្នុងកប៉ៅយើងមិនដឹងថាប្រើយ៉ាងម៉េចមិនដឹងគ្រប់គ្រងយ៉ាងម៉េចអត់បានរៀន handle អ្វីដែលខ្លួនមានអញ្ចឹងអ្វីដែលយើងទទួលបានក្រោយគឺយើងអាចគ្រប់គ្រងបានដែរអញ្ចឹងកន្លែងចំណុចទី4នេះគឺយើងបដោតទៅលើរៀនគ្រប់គ្រងអ្វីដែលខ្លួនមានអ្វីដែលយើងបានកំពុងតែមានរួចទៅហើយនឹងលទ្ធភាពផ្សេងៗដែលយើងកំពុងតែមានវិនិយោគលើខ្លួនឯងចំណុចទី5ចំណុចចុងក្រោយគឺវិនិយោគលើខ្លួនឯងជាការផ្ដល់មនុស្សជាច្រើនចង់រស់ស៊ីចង់វិនិយោគទៅលើគ្រឿងខាងក្រៅប៉ុន្តែអាចបានវិនិយោគទៅលើខ្លួនយើងទាំងធ្វើការវិនិយោគលើខ្លួនយើងធ្វើការអានសភៅវិនិយោគលើការមើល YouTube វិនិយោគលើវីដេអូល្អៗដែលជាផ្នត់កំណត់ក្នុងការដកកាត់ឲ្យយើងកាន់តែរីកចម្រើនទៀតការវិនិយោគលើខ្លួនឯងគឺជារឿងមួយចាំបាច់បំផុតមុននឹងអ្នកវិនិយោគទៅលើការវិនិយោគការរស់ស៊ីផ្សេងផ្សេងមនុស្សជាច្រើនធ្វើការវិនិយោគសុខចិត្តមានខាត់ពេលវេលាការវិនិយោគទៅលើការរកស៊ីខាត់ថវិកាផ្សេងផ្សេងប៉ុន្តែអត់បានបដោតលើការវិនិយោគលើខ្លួនឯងការវិនិយោគខ្លួនឯងគឺជាឃីមួយទៅកាន់ភាពជោគជ័យមានឯការវិនិយោគខ្លួនឯងមិនចាំបាច់តយើងត្រូវទៅសមាគមមហាវិទ្យាល័យរៀននៅសាលាចំណាយពេលវេលាច្រើនយើងអាចវិនិយោគលើការអានសភៅលើការមើល YouTube លើការសិក្សាពីព័ត៌មានល្អល្អលើការកែគប់មនុស្សល្អល្អលើការរៀនសូត្រពីសក្តានុពលមនុស្សជំនាញខ្លួនយើងតែជាហេតុផលមួយដែលធ្វើយើងកាន់តែទៅមុខមួយកម្រិតទៀត